ក៏មានគ្រោះថ្នាក់ចរាចរណ៍ជាបន្តទៀតគឺរថយន្តម៉ាកកាមេរីបាឡែនបុកជាមួយនឹងម៉ូតូរងរបួសស្រាលម្នាក់ស្ត្រីម្នាក់បើករថយន្តកាមេរីបាឡែនមួយគ្រឿងក្នុងល្បឿនលឿនចេញពីបរិយភ្នំពេញថ្មីជ្រុលចង្កូតបុកគ្នាជាមួយនឹងម៉ូតូដែលកំពុងជិះបញ្ច្រាស់ទិសគ្នាបណ្ដាលឲ្យម៉ូតូរងរបួសស្រាលនិងរថយន្តរួមជាមួយនឹងម៉ូតូរងការខូចខាតបន្តិចបន្តួចបើយោងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថាមុន
យក្នុងទិសដៅពីកើតទៅលិចលុះជីដល់ចំណុចកើតហេតុក៏មានរថយន្ត Camry បាឡាយមួយគ្រឿងពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2A7336 ដែលកំពុងបើកបោចេញពីក្នុងបរិវេណបរិយភ្នំពេញក្នុងទិសដៅពីលិចទៅកើតតាមបណ្ដោយផ្លូវលេខ1986ដែលបានបើកបោក្នុងល្បឿនឡើងលឿនគូបញ្ជាក់ថាក្រោយពេលកើតហេតុសមត្ថកិច្ចចុះមកអន្តរាគមន៍សម្របសម្រួលភាគីទាំងពីរក៏បានសម្រេចឲ្យតម្រូវឲ្យម្ចាស់រថយន្តនិងម្ចាស់ម៉ូតូអស់យកទៅជួសជុលរៀងៗខ្លួនដោយមិនចាំបាច់រំខានដល់សមត្ថកិច្ច